កុំព្រោះតែសេចក្តីសុខខ្លួនឯងហើយបៀតបៀនសត្វដទៃកុំបៀតបៀនសត្វដទៃកុំសម្លាប់សត្វដទៃព្រោះតែបំពេញសេចក្តីសុខរបស់ខ្លួនឯងឃើញទេយើងយើងគិតថាសត្វទាំងអស់ហ្នឹងកើតមកដើម្បីតែឲ្យយើងបរិភោគចុះយើងមានដែលឃើញវាដែលយើងដែលឃើញសត្វហ្នឹងពេលដែលយើងទៅចាប់វាវាឈួរឲ្យយើងចាប់ស្រួលអត់យើងប្រើប្រើនេះហើយគិតក្នុងភាពជាមនុស្សប្រសិនបើសត្វទាំងអស់ហ្នឹងវាកើតមកតម្រូវឲ្យយើងបរិភោគតម្រូវឲ្យយើងសម្លាប់ដើម្បីបានសាច់បរិភោគសត្វទាំងអស់ហ្នឹងរមែងតែងតែមិនរត់មិនស្រែកប៉ុន្តែដោយការភ័យខ្លាចនៃការចាប់នេះឯងដោយភ័យខ្លាចនៅក្នុងសេចក្តីស្លាប់ឯងនៅពេលដែលយើងចូលទៅចាប់គ្នាភ័យខ្លាចប៉ុន្តែមនុស្សយើងពេលខ្លះគិតអត់ត្រូវកន្លែងទៅនឹងទេគិតអត់ត្រូវកន្លែងទៅនឹងទេនាំគ្នាកាប់នាំគ្នាចាក់នាំគ្នាសម្លាប់ដោយមានគំនិតមួយថាសត្វនឹងកើតមកដើម្បីតែឲ្យយើងបរិភោគប៉ុន្តែមិនបានដឹងខ្លួនថាយើងកំពុងតែសាងកម្មមួយគឺនាំឲ្យមាននៅអាយុខ្លីព្រះពុទ្ធព្រះអង្គសម្ដែងបើមិនជឿទេខ្ញុំតែបើកបិដកលេខ28បើកបិដកលេខ28ឃើញណា